ចាអរគុណណាស់ឥឡូវនេះសូមបន្តការទេសនាកម្មវិធីយើងបន្ថែមទៀតវគ្គនេះយើងនៅតែមានសំណួរសាកសួរទៅកាន់អ្នកមីងនិងបងស្រីសុកសៃឡាលីនគាត់ថាបានឃើញហើយនៅម្ដាយនិងកូនមកជួបផ្ទាល់ហើយក៏បានបកស្រាយចម្រៀងជូនបងដល់ប្រិយមិត្តបានស្ដាប់បងសោកស្ដាយដែរមែនទែនទៅទៅហៅម្នាក់មកទៀតមិនទៅបាទមិនបងគិតទៅវាដូចជាភ្លេចខ្លួនមកផ្លែតដែរបាទលើក្រោយនេះអូនណាលើក្រោយឱកាសក្រោយយើងអញ្ជើញមកទាំង3មើលហើយជម្រើឲ្យអ្នកទាំង3ចេញម្នាក់មកស្ទីលរៀងខ្លួនហ្នឹងស្ទីលចាមិញហ្នឹងបងចាប់បានអ្នកម្ដាយពេលអ្នកម្ដាយច្រៀងគេថាសេះរបស់អ្នកម្ដាយមិនផ្លាស់ប្ដូរទីតាំងទេបាទនៅមួយកន្លែងណាប៉ុន្តែមានចលនាយូរខ្លួននៃទីដល់ទៅពេលកូនស្រីឡើងអូជើងឆ្វេងជើងស្ដាំគេបាទគេដោះដូរអីជើងបត់វាដើមហ្នឹងប៉ុន្តែសេះគេនោះរបៀបគេអូគេសម័យអត់ទេល្អបងសុំសរសើរប៉ុន្តែផ្ដើមទៅវគ្គមុនបន្តិចចាប់ផ្ដើមឡើយអ្នកមីងមានប្រសាសន៍ឡើយយើងក្រោយ79ហើយបើក្មួយស្ដាប់មិនច្រឡំទេក្រោយ9ខែក្រោយ10ខែអ្នកមីងចាប់ផ្ដើមចូលធ្វើការហើយចុះមុននឹងដល់យើងរួចពីរបបប៉ុលពតមកស្ថានភាពអ្នកមីងរស់នៅក្នុងរបបអាយខ្មៅហ្នឹងយ៉ាងដូចម្ដេចដែរហើយរស់នៅទីណាអ្នកមីងបើនិយាយពីចំនួនហ្នឹងគឺជួចចត់ណាស់ក្មួយជួចចត់ជាទីបំផុតកាលណានឹកចង់តែយំដោយសារអីដោយសារវិភពពិតមែនគឺពិតក្នុងជីវិតដែលជាយុវជនពេញចំនួនប៉ុលពតហ្នឹងគឺយុវជនជាពេញកម្លាំងធ្វើការជាពេញកម្លាំងធ្វើការជាយុវនារីពេញកម្លាំងធ្វើការនៅកងចល័តរបស់លោកគេហៅលោកតាវ៉ាល់ណាខ្ញុំខេត្តណាមកមិញខ្ញុំនៅខេត្តបាត់ដំបងតំបន់5នៅតាមដងស្ទឹងដងស្ទឹងតប៉ុនដងស្ទឹងអីក៏តែព្រំបតុលដែរណាបងព្រំបតុលដែរពីសៀមរាបទៅបាត់ដំបងណាព្រំបតុលដែរព្រំបតុលស្ពានតប៉ុនសពថ្ងៃគេហៅស្ពានតប៉ុនសង្កាត់ទឹកជោសង្កាត់ទឹកជោស្រុកពនេតព្រះតំបន់5ខ្ញុំជាកងចល័តទៅម្ដុំតាពាំងថ្មម្ដុំភ្នំស្រុកហើយម្ដុំចាតំបន់ក្ដៅណាចាហើយបើមិត្តភ័ក្ដិណាមិត្តភ័ក្ដិខ្ញុំទាំងអស់គ្នាដែលធ្លាប់ធ្វើការនៅធ្វើជាចល័តតំបន់នៅម្ដុំដើមកោ3ដើមម្ដុំព្រៃមន់ម្ដុំអូរំចេកពេលតានាណាក្មួយខ្ញុំនិយាយខ្ញុំមិនមែនចូលទួអីទេគឺជាភាពពិតដែលខ្ញុំចង់ថាបើសិនខ្ញុំមានពេលរីត្រីពណ៌ស្វែងជួយខ្ញុំទៅខ្ញុំនឹងនិយាយភាពពិតនៃជីវិតជំនាន់ពលពតដែលខ្ញុំពិបាកវេទនាមិនមែនតែពិបាកតែខ្ញុំគឺពិបាកបងប្អូនទូទាំងប្រទេសប៉ុន្តែវាជាភាពពិតដែលដក់ជាប់ក្នុងអារម្មណ៍របស់យើងខ្ញុំជាខ្លាំងបំផុតចំណុចណាមួយដែលមានចាំជាងគេអត់ភ្លេចនៅក្នុងរបប3ឆ្នាំ3ខែ20ថ្ងៃហ្នឹងចំណុចដែលពេលខ្ញុំនៅចល័តតំបន់ដើមកោ3ដើមហ្នឹងគឺអត់មានអីញ៉ាំទេសំទោសមិនមែនថានេះអត់មានឲ្យញ៉ាំទេអញ្ចឹងថ្ងៃគេប្រើឲ្យទៅកាប់លើកតនប់នៅដើមកោបេដាមឆ្លងកាត់ពីតនប់ដើមកោបេដាមមកគុកកៃព្រៃមន់មកម្ដុំអូមកម្ដុំភ្នំតយងភ្នំលៀបម៉ាក់មីងចាប់បានរើបានខ្ចងអញ្ចឹងក៏យកមកដុតញ៉ាំទៅបានមួយវិឆ្ងាញ់ផ្អែមណាស់វិខ្ចងដែលយើងកាប់ជាភាពពិតដល់ពេលឲ្យទៅស្អែកឡើងវាឲ្យទៅគេកត់ឲ្យទៀតអត់ទៅទៀតទៅលើកតំណប់កាលថាពេលនឹងហេវពេលមិនដឹងទៅធ្វើអីដើមថឹងដើមផ្អែមមកអូនដើមឈើនឹងវាដូចថាមិនដឹងមានអីតែឃើញគេគ្នាអត់ឃ្លានពេលក៏យកញ៉ាំហើយខ្ញុំក៏ទៅយកញ៉ាំគេដល់ស្ទុះញ៉ាំគេហើយកូនហើយរៀកឡើងងាប់ខ្លួនហ្មង
រីអញ្ញាពលពលចំណៃពលពលឲ្យមិនមែនតែខ្ញុំមិនពីវិញ្ញាណប៉ុន្តែវាជាសំណាងខ្ញុំល្អអាយុថ្លៃណាមិញណាពលខ្លាំងអញ្ចឹងទៅកូនហើយគេយកទៅទៅឲ្យដាក់នៅម្ដុំអញ្ចឹងពួកគេអ្នកកាហ្វេអ្នកខ្លះគេពលតិចតែខ្ញុំដូចហេវពេកខ្ញុំញ៉ាំច្រើនជាងគេចាចាខ្ញុំញ៉ាំច្រើនគេខ្ញុំពលខ្លាំងចាខ្ញុំពលខ្លាំងដល់ថ្នាក់គេដូចនិយាយទៅដូចជាមានសំណាងជាងគេដែរពលខ្លាំងមែនប៉ុន្តែគេនឹងមានចល័តមានកងចល័តគេហាក់ដូចជាមានប្រធានកងប្រធានហាក់ដូចជាចូលចិត្តយើងចូលចិត្តយើងអញ្ចឹងក៏យករឹងសែងខ្ញុំពីដើមកបីដើមគេហៅថាដើមកបាំឆ្លងកាត់មកគូកៃគូកៃហើយបានមករហាលបានមកស្ពានតប៉ុនបានមកអីចឹងណាប៉ុន្តែយើងនៅឆ្លងនៅត្រៃម្ខាងនៃស្ពានគេហៅថាភ្នំតយងភ្នំលៀបកូនចាចាម្ដុំម្ដុំជន្មមីងអ្នកមីងនៅរបប3ឆ្នាំ8ខែ20ថ្ងៃរបបជំនាន់ប៉ុលពតហ្នឹងនៅតែម្នាក់ឯងនៅខេត្តបាត់ដំបងហ្នឹងឬក៏នៅជាមួយក្រុមគ្រួសារអត់ទេនៅទៅពីភ្នំពេញទៅ5នាក់អូទៅពីភ្នំពេញហ្នឹងអ្នកពេញអីចឹងមុនមុនរបបប៉ុលពតអ្នកមីងនៅភ្នំពេញអឺខ្ញុំឪពុកម្ដាយខ្ញុំនៅខេត្តតាកែវខេត្តកំណើតហើយទៅខ្ញុំបងប្អូននៅភ្នំពេញក៏យកខ្ញុំមកនៅភ្នំពេញជាមួយគាត់ពីឆ្នាំ75ដល់ចៃអនសំណាងល្អអីមុនបែកហ្នឹងខ្ញុំមានបងប្អូនគាត់ធ្វើតាហានអញ្ចឹងគាត់ក៏បញ្ជូនខ្ញុំជិះកប៉ាល់ហោះទៅវិញចាសិះសងវាងទ្រគាត់ហើយការពីមកពីតាកែវជិះអាជិះអាចារ្យស្រីអាតលាក់គ្រាប់យ៉ាចាអត់ទេពីជំនាន់ហ្នឹងមែនខ្ញុំអត់កុហកអត់ពូតផទេសុំស្បត់ជិះអាចារ្យស្រីអាលិឆ្កាអាចារ្យស្រីហ្នឹងឯងណៃគេមីងប្រលិនមកជិះអីគេចាអាកប៉ាហាគេហាចាំស្រាក់ចាំស្រាក់មានពូតវែងហើយអាហ្នឹងក៏តលាក់គ្រាប់ដែរហើយបងបាស្គាល់ហេបងបងអញកុំម្លាយមើលអីអូនចង់និយាយប្រាប់ណានិយាយទៅស្ដាប់អីអាឲ្យជួយអានេះឲ្យធ្វើមិនទៀតកុំពូស្ដាប់បន្តហ្នឹងហើយខ្ញុំជួយជួយប្រកអាចារ្យបាល់ហោចាំស្រាក់ហ្នឹងវាមានកន្ទុយពីរសងខាងដូចឲ្យតលាក់គ្រាប់ហ្នឹងចាហើយដល់ពេលហើយទៅពេលហ្នឹងមានឈ្មោះគេយកដឹកជ្រូកជំនាន់ហ្នឹងគេចាជំនាន់ហ្នឹងវាអត់មានផ្លូវខ្នល់ណាកាត់ជីមកពីខេត្តកែមកចាចាគឺផ្លូវពលពតវាកាប់អញ្ចឹងអមថាក្នុងតួផ្លូវ1ម៉ែត្រ5ម៉ែត្រអញ្ចឹងវាកាប់3ម៉ែត្រ1កាប់ឲ្យចូលជ្រៅជិះដល់ហើយវាកាប់ពីលិចមកទៀតអញ្ចឹងយើងគឺកាប់បញ្ឈៀបបញ្ឈៀបបញ្ឈៀបយើងគឺថារុនហ្នឹងរហូតគឺឡានយើងជិះកាត់បងកាត់ដូចមុខរណាអញ្ចឹងចាចាកាត់ដូចមុខរណាកូនឥឡូវកាត់ប្រសាសន៍អ្នកមីងបន្តិចពីព្រោះថានិយាយហ្នឹងឥឡូវចង់ងាកទៅកូនស្រីវិញបាទដើម្បីឲ្យអ្នកមីងសម្រួលអារម្មណ៍ហើយបានជូតទឹកភ្នែកចេញបន្តិចលីននៅពេលដែលបានស្ដាប់អ្នកម្ដាយដំណាលអំពីជីវិតដ៏លំបាកនៅក្នុងសម័យមួយដែលគាត់បានឆ្លងកាត់មានអារម្មណ៍យ៉ាងដូចម្ដេចដែរចាបងចំពោះរឿងនេះគឺគាត់តែងតែប្រាប់នាងខ្ញុំជាញយជារឿយរឿយមកថាគាត់បានឆ្លងកាត់អីខ្លះតម្រាំតែបានមកដល់79ដែលយើងបែកហ្នឹងហើយគាត់បានចូលជាខាងជាមួយនឹងក្រសួងវប្បធម៌ចិត្តសិល្បៈបំរើអនុយុត្តឋានសែ7ហ្នឹងគឺគាត់តែងតែប្រាប់ខ្ញុំរហូតតែគ្រាន់តែថាការប្រាប់របស់គាត់យើងបានត្រឹមតែសម័យរូបភាពយើងបានតែនេះប៉ុន្តែយើងអត់ដឹងថាតើទុកលំបាកប៉ុណ្ណាពីព្រោះយើងអត់បានឆ្លងកាត់ផ្ទាល់ប៉ុន្តែក៏យល់ដែរគ្រាន់តែមិញហ្នឹងគាត់ប្រាប់គាត់ធ្លាប់ខ្ញុំប្រាប់ដែរថាគាត់ធ្លាប់ជិះអេឡកូអីហ្នឹងបងប្អូនគាត់ឲ្យចានស្រាក់អីហ្នឹងតែគាត់ថាក្មេងៗដូចខ្ញុំអត់ស្គាល់ទេតើបានគាត់ប្រាប់ទៅហើយដូចជាប៉ាបាវិញប្រាប់ថាយន្តហោះហ្នឹងស្រីពីដើមអីមានដូចចានស្រាក់អីមិនដឹងតែពិតជាមានអារម្មណ៍ថានាងខ្ញុំសំនាងដែរតែអត់បានកើតអល់ចំណងត្រឹមត្រូវបាទសំនាងល្អណាស់អញ្ចឹងឲ្យបានសំណោមប្រជាជនយើងសប្តាហ៍ថ្ងៃយើងថាប្រើតួលេខគាត់15លានអ្នកហ្នឹងនៅក្នុងនោះជាង 30% ជាជនរងគ្រោះដោយផ្ទាល់
70% នេះសុទ្ធតែជាអ្នករងគ្រោះដោយប្រយោល 70% នោះជាអ្នកណាជាអ្នករងគ្រោះដោយប្រយោលនោះគឺអ្នកកើតក្រោយ79ហ្នឹងហើយ8ជាង9ជាងឯណាទាំងប្អូនស្រីទាំងអីហ្នឹងសុទ្ធតែជាជនរងគ្រោះដោយប្រយោលហើយហ្នឹងពុកម្ដាយយើងគឺអ្នករងគ្រោះដោយផ្ទាល់អរគុណហើយឥឡូវយើងប៉ុណ្ណឹងសិនសម្រួលអេរយាប័ត្រឲ្យអ្នកមីងដកដង្ហើមឲ្យស្រួលវិញបន្តិចបាទចាចាំយើងនិយាយគ្នាលេងទៀតសត្វរីពេលល្ងាចបកស្រាយដោយកញ្ញាសុកសេឡាលីនចាអរគុណជំនាញដើមអ្នកស្រីរស់សេរីសធាThank you.
ពីរោះណាស់បាទសត្វរៃពេលល្ងាចសត្វរៃពេលល្ងាចបាទហើយបងស្ដាប់តែសំឡេងអាលីនទេបន្តែបងលួចមើលមុខអ្នកម្ដាយណាបាទអង្គុយញញឹមហាក់បីដូចថាជីវិតនេះមានរយៈសម័យណាត្រូវហើយចាធ្វើច្បិតតែបងមិនទាន់បានឆ្លងកាត់ជីវិតនៅក្នុងការទទួលខុសត្រូវមួយឲ្យមានភាពច្បាស់លាស់ថាជាឪពុកម្ដាយឬក៏ជាអាណាព្យាបាលនឹងគេបន្តែបងយល់អារម្មណ៍មួយនេះដោយសារបងធ្លាប់បានបំពេញកាតព្វកិច្ចនេះច្រើនឆ្នាំមកដែរបាទអញ្ចឹងទៅបងជាសម្លឹងមើលកែវភ្នែកអ្នកមីងគាត់ញញឹមហាក់បីដូចជាមានអវ័យភ្នំមាសភ្នំពេជ្រនៅនឹងមុខគាត់ចឹងបាទជាសេចក្តីសុខផ្លូវចិត្តមួយធំណាស់កូនស្រីទាំងពីររាល់ថ្ងៃគេមានការងារល្អចាប្រាក់ចំណូលខ្ពស់ចាហើយមានកិត្តិយសមានគេឈ្មោះល្បីល្បាញអ្វីសំខាន់បានស្នងនៅអ្វីដែលជាការងារដូចអ្នកម្ដាយដែរចឹងដូចស្នងស្នងពីម៉ាក់អ្នកមីងសុំសួរអ្នកមីងឈប់ឈៀងតាំងពីឆ្នាំណាដែរអ្នកមីងបាទនិយាយទៅពេលដែលលាលីនហើយនឹងសិលាក់គាត់ចេះច្រៀងចេះសំដែងគឺមកមីងឈប់ហ្មងចាហើយក្មេងៗហ្នឹងបើតាមខ្ញុំមើលគាត់ច្រៀងដូចយូរខ្លាំងណាមីងតាគាត់ចេញច្រៀងតាំងពីអាយុប្រហែល2ឆ្នាំហ្នឹងលាលីនចូលវាំងអាយុ16ឆ្នាំចាចូលបំរើប្រកូនណាច្រៀងតាមពេលប្រកូនណាបសូរសៀងទៅគាត់ឈរកឡុកពេលប្រកូនណាឈប់បសូរសៀងគាត់មកនិយាយកាត់មួយហើយតាមពិតចេញច្រៀងជាមួយម៉ាក់តាំងពីអាយុ13 14ឆ្នាំចាំវឹកហាត់នឹងវឹកហាត់13 14ឆ្នាំហើយចាប៉ុន្តែខ្ញុំចង់និយាយពីសាច់ការណាគាត់ណាចង់និយាយពីថាសាច់ការដែលគាត់ចូលហ្មងគាត់ជាងម៉ាក់ឈប់ប្រហើយគឺលីន16ចាគឺ16ឆ្នាំគឺគាត់ណក់បងប្រុសណក់អរគុណនឹងបងណាស់ណាអរគុណនឹងបងតែពាក្យនឹងខ្ញុំចង់និយាយយូរហើយខ្ញុំគុំនៅពេលណាដែលនឹងខ្ញុំបានឡើងរត្រីពណ៌ស្វាយនឹងខ្ញុំនឹងចេញវាចាពិតពីបេះដូងអីទៅសំជើញអូនសំបានឱកាសនេះសូមអរគុណបងប្រុសបងប្រុសសុងទិដ្ឋនីហៅអាបងបាសូមអរគុណបងដែលបងជាអ្នកត្រួសត្រាយសូមបីតាប្អូនបើសិនជាគ្មានបងពេលនេះកូនទាំងពីរហើយនឹងប្អូនក៏តាប្អូនអរគុណខ្លាំងគឺបងជាអ្នកដឹកនាំជាអ្នកត្រួសត្រាយផ្លូវឲ្យប្អូនដើរបងជាត្រីវិស័យមួយដែលដឹកនាំឲ្យគ្រួសារប្អូនមានអនាគតមានជោគជ័យដល់ថ្ងៃនេះគឺមានបងណាបងណាសូមអរគុណប៉ិនជាសម្ដានចិត្តអាសាគេថាមានពូជហើយដល់ពូជល្អយើងបដោះថែមទៅប៉ិនដល់ដោះល្អទៅ2ឆ្នាំវាមិនដែលតែរយើងម្ដងផងប៉ាគ្នារវល់អរគុណកូនតែមានពេលខ្លះតែទៅវាបិទទូរស័ព្ទវាមិនខ្ចីទទួលយើងអត់ថ្មដូចព្រឹកមិញតែតាក់តងតែខ្លាចច្រឡំថ្ងៃអីចឹងគាត់បិទទូរស័ព្ទចោលទៅអីគាត់មែនទេប៉ាខលតែលេខ017បើប៉ាខលមកលេខ010មានអី017វាអស់ថ្មមនុស្សមានគ្នា012ឲ្យតាក់តង010មិនអស់លុយលុយណាខ្ញុំពិតជារន្ធត់បាទលើពីរន្ធត់ទៅគឺរំភើបចិត្តជំនួសពូបាហើយនឹកឃើញទៅដល់ពាក្យមួយដែលគេថាកាលណាយើងបណ្ដោះនៅសេចក្ដីស្រឡាញ់ដាំនៃក្របពូជដ៏ល្អមួយនៃសន្តានចិត្តនៃភាពវិជ្ជមានមួយវានឹងចេញជាផ្លែជាផ្កានៅថ្ងៃណាមួយដូចថ្ងៃនេះអញ្ចឹងស្វ័យត្បិតតែมันមានជាមាសជាពេជ្រជាប្រាក់យកទៅប្រគល់ជូនលោកគ្រូទេប៉ុន្តែម្រាមដៃ10ដែលសំពះព្រមគ្នាដោយម្ដាយនិងកូនស្រីនេះជាតម្លៃមួយដែលมันអាចកាត់ថ្លៃបានណាសូមការពិតអ្វីខ្ញុំមួយអាណិតមួយនិយាយចំមកគ្រូសាគេហ្នឹងវាដូចជាបងប្អូនហើយលេងលិចលើសមាគមហ្នឹងតាំងពីអាណិត79មកគឺធ្លាប់កាលគេនៅសងកងធ្លាប់លេងខ្ញុំលេងគេច្រៀងមួយពុនខ្ញុំអញ្ចឹងណាចាប់ប្រាប់អានេះតាំង79នោះដល់ក្រោយមកចាប់អាលីនកើតឆ្នាំ1900ម៉ាន1988អូ88 8ឆ្នាំអីក្រោយ9ឆ្នាំក្រោយមកបានកើតអាលីនហ្នឹងអញ្ចឹងដល់ក្រោយមកអាលីនចាប់
4 5 10អីវាជៀងបានឃើញជៀងគាត់បើអីខ្ញុំក៏អូសចូលលេងនៅនិពន្ធមួយខ្ញុំអញ្ចឹងហើយខ្ញុំបដោះវាមកថតជា CD យីអីដូចហើយរួចកាលហ្នឹងមិនកពុះមិនដឹកដៃក្មួយអីឲ្យស្រួលទៅមិនចាំបាច់អស់ក្មួយអត់ទៅបដោះមិនបានអត់បានទេពូនេះអូមើលនិយាយមួយម៉ែកាលម៉ែនិយាយ20វាទៅ50អីនោះអត់ទេកាលហ្នឹងហើយនឹងទាល់តែយើងបដោះអូខ្ញុំមកអត់បានទេអត់ទេដោយសារកាលហ្នឹងនៅក្មេងតែនៅក្មេងកាលហ្នឹង9 5 10ហើយណាកាលហ្នឹង slow ដល់ឥឡូវចាស់ចាស់តម៉ែសម្បើមជាងក្មេងចាស់ទៅប្រែចឹងហ្នឹងហើយវាប្រែចឹងយើងពីរវគ្គហើយប៉ុន្តែហាក់បីដូចជាបំភ្លេចលោកពូចោលមិនទាន់បានរំលឹកសោះប៉ុន្តែវគ្គក្រោយចឹងសូមនិយាយអំពីលោកឪពុករបស់សេលីនម្ដងមកឥឡូវសូមអ្នកមីងច្រៀងចម្រៀងមកបាត់ទៀតសិនពូបាទត្រៀមបាត់អីម៉ាក់វគ្គនេះលោកអូប៉ាបងតាបងត្រូវច្រៀងបាត់អីមុនបងមិញកូនគេច្រៀងសត្វរីពេលល្ងាចចាឥឡូវដល់ម្ដាយគេបរិយអញរីដែរមើលគេច្រៀងអូនជារីមាសអូចឹងពេលយប់វិញអាហ្នឹងអាហ្នឹងដូចជារីលៀសលៀសបង្កងខ្ញុំហ្នឹងចំណងរីលៀសបង្កងចឹងបង្កងចឹងរីលៀសបង្កងហ្នឹងព្រោះណាអ្នកមីងសំចេញសំនៀងដើមលោកពូសំនៀងដើមអ្នកស្រីឈុនម៉ាឡៃចាចាចាដីហើយកុំយំស្ដាយហើយអូនអីអូនអូគូចាំងប្លាប់ទ្រូងទៅមើលើមដេញនិស័យជួបគ្នាត្រឹមនឹងវាសនាមិនទៀងជួ
Hi.